រឿងនេះនិយាយពីមានឧបាសកឧបាសិកាមកក្រុមគេទៅស្ដាប់ធម៌ថ្ងៃសិលណាទៅវត្តចេតពុនថ្ងៃរសៀលឡើងទៅហើយដូចញាតិញោមអញ្ចឹងថ្ងៃរសៀលឡើងដឹកឃើញទៅវត្តមានភេសជ្ជៈមានផ្កាកម្រងទៅបូជាអញ្ចឹងទៅទៅជួបព្រះអង្គព្រះអង្គក៏ត្រាស់សួរអ្នកបាសកបាសិកាទាំងឡាយអ្នកទាំងឡាយនឹងរក្សាបោសុទ្ធទេថារក្សាបោសុទ្ធល្អហើយអ្នកទាំងឡាយជាអ្នកមានបោសុទ្ធបណ្ឌិតពីដើមក៏ជាអ្នកមានការរក្សាបោសុទ្ធដូចគ្នាហើយរមែងដល់នៅសេចក្តីរុងរឿងបានគេរតនាទៅព្រះអង្គសម្ដែងតំការនោះនៅนกโก1มัวมิถิลานกโกกรงวิเทหะพระบาทวิเทหะปณีมทาสาธนฤทธิ์สาธนฤทธิ์นั้นជាស្ដេចត្រង់ធរព្រះអង្គគ្រប់គ្រងនៅក្រុងមិถิลาមាននៅសេចក្តីជ្រះថ្លាបានកសាងនៅរោងទៀនកសាងរោងទៀននឹង6កន្លែងច្រកទ្វារនគរ4កន្លែងហើយកណ្ដាលនគរនឹង1កន្លែងហើយនឹងមុខវាំងនឹង1កន្លែងអង្គសប្បាយបតីរឿងការឲ្យទៀននឹងបាយបតីណាស់ហើយមានការរក្សាបោសុទ្ធព្រះអង្គធ្វើទៀងក្នុងមួយថ្ងៃនឹងអស់600,000ញាតិញោមច្រើនណាស់បើយើងគិតថាធ្វើបុណ្យមួយថ្ងៃអស់10,000,000ដុល្លារញាតិញោមថាច្រើនអត់10,000,000ដុល្លារមួយថ្ងៃយើងគិតថាប៉ុណ្ណឹងច្រើនដំបានប៉ុណ្ណាទៅការនោះនឹងធ្វើខ្ទង់តែប៉ុណ្ណឹងច្រើនជាងនឹងទៀតហ៎ណាច្រើនជាងនឹងទៀតឥឡូវយើងគិតថាមួយថ្ងៃ10,000,000ដុល្លារទៅចុះច្រើនណាស់មិនធម្មតាទេណាស្ដាច់ទៅបោប្រាក់ប៉ុន្តែសុបាយចិត្តរឿងការឲ្យទៀននឹងរហូតដល់ទៅអ្នកណាចង់ធ្វើការអីមិនបាច់ធ្វើការអីទេទៅទទួលតែបោះបរិជ្ជាទៅបានណាលែងធ្វើស្រែធ្វើប្រាំងអស់តែខ្លះជិលរោស៊ីអីទៅទទួលព្រះអង្គចែកលុយចាយរាល់ថ្ងៃអញ្ចឹងអ្នកល្មមល្មមដែលគាត់អត់ស្រួលបណ្ដោយវាហ្នឹងអញ្ចឹងទៅអ្នកជនបទអ្នកអីហ្នឹងដល់លើពរាជានឹងធ្វើទៀនពួកគាត់នឹងធ្វើដែរមិនអញ្ចឹងណាជាតាមគ្នាណាពរាជាចូលចិត្តអីដែលប្រជានរាជក៏ចូលចិត្តយ៉ាងនឹងដែរចំណាំមើលអញ្ចឹងណាដែរអញ្ចឹងទៅពួកអ្នកនគរពួកអ្នកក្រុងឬក៏ជនបទនឹងនាំគ្នាធ្វើទៀននាំគ្នារសាសលូសម្បាំពេញទៅប្រទេសសบายមើលទៅញាតិញោមណាចោរកម្មក៏អត់មានសម្រាប់គ្នាក៏អត់មានប្រព្រឹត្តខុសក្នុងកាមការកុហកបោកប្រាស់បរិភោគទឹកស្វឹងតែអត់មានសឹងតែមិនមានសឹងបដាច់ពូជអស់
ចង់ទៅម្នាក់ម្នាក់ប្រឹងតែប្រៀងធ្វើបន់តាមព្រះរាជាឬថាស្រឡាញ់ព្រះរាជារាជាពេញចិត្តអីធ្វើនឹងអញ្ចឹងទៅនាំគ្នាធ្វើបន់រហូតដល់អ្នកខ្លះអស់អាយុមុនព្រះរាជាទៅក៏ទៅកាន់ទេវលោកឲ្យទាំងអស់មនកោនឹងអ្នកស្លាប់ភិកច្រើនទៅទេវលោកឋានតាវតੰងឯណោះទៅកក់កញ្ញៃប្រជុំគ្នាក្នុងសាលាធម្មសភានឹងពេញសត្វទៅទេវតាសួរពួកទេវតាមកពីណាច្រើនម៉េះទាំងដោយសារតែប្រតិជារបស់ពួកយើងនឹងដឹកនាំប្រកបដោយធម៌ឲ្យប្រជានរាសនឹងមានការរក្សាសីលនិងមានការធ្វើទានចឹងបានជាពួកយើងនឹងបានមកទេវលោកនឹងច្រើនណែនណាន់តាន់តាប់ឯនរុអីនោះចង់ស្ងាត់បាត់សមាជិកនរុអស់ច្រើនគេទៅទេវលោកអស់ហើយដល់អញ្ចឹងទៅពេលមួយនឹងគេប្រជុំគ្នាក្នុងសាលាធម្មសភាឈ្មោះសុធម្មារក្សាគ្នានិយាយពីរឿងព្រះរាជាព្រះបាទសាធិនរាជចែកគ្នាថាពួកយើងបានមកនេះដោយសារតែព្រះរាជារបស់យើងនឹកព្រះរាជាយើងណាស់នឹកណាស់ណាចឹងទៅក៏ប៉ិនក៏ទៅគឺពួកអ្នកទាំងឡាយនឹងជជែកគ្នារឿងអីបានទូព្រះរាជាទូប៉ិនថានឹកនឹកយើងហៅនឹកដើមណាអ្នកឃើញព្រះបាទសាធិនរាជនឹងដែលល្អម្លេះបានធ្វើឲ្យយើងនឹងធ្វើទៀនបានរសាសិលឥឡូវនឹងពួកយើងលះបង់អត្តភាពជាមនុស្សមកជាទេវតាសឹងទាំងអស់គ្នាពេញតែទេវតានឹងឯងចឹងមកប្អូនសួរអ្នកទាំងឡាយចង់ឃើញព្រះបាទសាធិនរាជនឹងអត់ហីចង់ឃើញណាស់ណាអើបើចង់ឃើញចាំយើងឲ្យគេទៅយកមកបានប្រើវេសកម្មទេវបុត្រមេតលៃទេវបុត្រថាមេតលៃទេវបុត្រអ្នកចូលទៅនាំព្រះបាទសាធិនរាជនឹងមកកាន់ពិភពតាវតੰងណៃខាងមេតលៃទេវសារថៃគាត់ប្អិនប្រាប់អញ្ចឹងបកណាថ្លៃពិសេសទូបង្គំនឹងទៅភ្លាមបសេះសន្ធប់ទៅមានរស្មីពន្លឺចែងចាំងហោះពីទិសខាងកើតក្នុងថ្ងៃពេញបរមី15កើតមហាជននឹងកំពុងតែជួបជុំគ្នាអង្គុយលើក្រែខ្លះទីវាខ្លះចែកគ្នាពីនេះពីនោះចឹងទៅពន្លឺរស្មីក្រោមព្រះច័ន្ទថ្ងៃ15កើតចឹងទៅពន្លឺតិចតិចមកបាយហើយសម្រាកពេលបលុបស្រាប់តែឃើញមានព្រះច័ន្ទរះមកមួយទៀតអីថ្ងៃនេះប្រចាំមករះ2ណោះដល់ល្មើយូរទៅយូរទៅថាទេមិនមែនប្រចាំទេរាជរដ្ឋហើយរាជរដ្ឋនឹងទៅយកនរណាណោះមកជួបនរណាណោះទេមិនមកជួបនរណាគឺមានតែព្រះរាជាយើងហើយដែលព្រះអង្គទ្រង់នៅធរអញ្ចឹងរាជរដ្ឋនេះមកគឺដើម្បីព្រះរាជារបស់យើងទាំងឡាយបានពួកអ្នកនគរនឹងក៏គេបានពោលឡើងសាធិនរាជណាសាធិនរាជរាជាមានប្រកដីចូលចិត្តធ្វើទៀនណាចូលចិត្តធ្វើទៀននិងរក្សាសិលអានឹងគឺជាតួអង្គរបស់ព្រះពោធិសត្វចូលចិត្តណា
រហូតដល់ដឹកនាំមហាជនក្នុងជំពូទ្វីបនឹងឲ្យនាំគ្នាសុំសិលហើយធ្វើទៀនសឹងដល់គ្រប់ផ្ទះចែកណាបានអីជួយឲ្យគ្នានឹងអញ្ចឹងទៅមានសទ្ធាមានសទ្ធានៅឃើញគោរពស្រឡាញ់ព្រះរាជាព្រះរាជាចូលចិត្តធ្វើអីព្រះជានរិះនឹងចូលចិត្តធ្វើអញ្ចឹងណាអញ្ចឹងទៅគេស្លាប់ទៅអស់គេទៅកើតទេវលោកដល់បានទៅទេវលោកអញ្ចឹងទៅនឹកឃើញព្រះរាជាយើងព្រះជាល្អជាធម្មរាជាតែងតែដឹកនាំនៅពជានរិះនឹងឲ្យធ្វើល្អអញ្ចឹងទៅនឹកស្រឡាញ់ព្រះរាជាចង់ជួបបើអិនសួរថាអ្នកទាំងឡាយចង់ជួបទេតែចង់អញ្ចឹងក៏ប្រើនៅមេតលៃទេវសារថីថាអ្នកទៅយាងព្រះរាជាមកមេតលៃទេវសារថីនឹងក៏ទៅបរដៃសេះសន្ធប់មโนមីសេះច្រើនហោះមកពីទិសខាងកើតមកមហាជននឹងក៏ឃើញចឹងទៅក៏បានពោឡើងថាចម្លែកណាស់តើព្រឺរោមព្រឺស្បែកណាស់គឺរត់ជាតឹបបានកើតប្រកាសដល់ស្ដេចវិទេហៈព្រះអង្គមានយុះរត់នឹងកើតឡើងដល់រាជាអង្គយើងអញ្ចឹងទៅមហាជននឹងនាំគ្នាយកកម្រងផ្កានិងការផ្សេងផ្សេងនឹងយកទៅបូជាបាចសាចដល់រត់នឹងឯងរាជរត់នឹងក៏បតិសិនជុំវិញប្រាសាទរបស់ព្រះរាជាព្រះបាទសាធិនរាជព្រះរាជាថ្ងៃនឹងពេលព្រឹកនឹងទៅមើលថ្ងៃ15កើតចេញទៅមើលគេឲ្យទៀនណាឲ្យអីខ្លះអីខ្លះនឹងត្រូវឲ្យចឹងទៅគ្រប់ទាំង6កន្លែងសមាទានបោសុតហើយក៏ទៅសម្រាកនៅលឹងលើប្រាសាទជាន់ទី7ហើយរាជរតនឹងក៏បតិសិនប្រាសាទនឹងហើយទៅឈប់នៅមុខបង្អួចសៃហៈបញ្ឈរនៅខាងមុខបង្អួចចឹងទៅរាជាអង្គុយសមាធិស្ងប់ស្ងាត់នៅក្នុងប្រាសាទនឹងបែរប្រភ័ក្រទៅបង្អួចដែរទៅឃើញអញ្ចឹងទៅក្នុងកាលនោះព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាទេវបុត្រឈ្មោះមេតលីដែលជាទេវសារថីមានរិទ្ធច្រើនបានអញ្ជើញព្រះបាទវិទេហៈព្រះអង្គគ្រប់គ្រងក្រុងមិថិលាថាបបិទ្ធបរិជាដល់ប្រសើរជាម្ចាស់នៃទិសសូមព្រះអង្គយាងឡើងកាន់រថនេះទេវតាទាំងឡាយជាន់តាវតੰងព្រមទាំងព្រះអិនចង់ឃើញព្រះអង្គព្រះអិនចង់ឃើញព្រះអង្គណាព្រោះទេវតាទាំងឡាយរលឹកព្រះអង្គនឹកព្រះអង្គនៅរងចាំក្នុងរោងឈ្មោះសុធម្មាហ្នឹង
នឹងសាលាគេនឹងដឹងស្អាតហើយធំប៉ុណ្ណាទេឮតែល្បីចង់តែឃើញដែរហ្នឹងអាហ្នឹងចេះនឹកឃើញព្រះបាទសាធនរាជអឺនឹកឃើញចេះនឹកឃើញនៅសម័យឥឡូវហ្នឹងចាអង្គណាអ្នកណាដែលល្អល្អគឺអញ្ចឹងទៅមានគុណធម៌ឬក៏ជាអ្នកល្បីល្បាញអីអញ្ចឹងទៅគេនិមន្តឬអញ្ជើញទៅលេងស្រុកក្រៅអញ្ចឹងណាណាទៅនេះនោះអីអញ្ចឹងទៅនឹកឃើញថាប្របាទសាធិនរាជឯណេះធ្វើល្អទេវតាអញ្ជើញទៅលេងទេវលោកទេវលោកអស្ចារ្យអញ្ចឹងខ្លាំងជាងមនុស្សឆ្ងាយហើយមនុស្សយើងធម្មតាឯងថាទៅទេវតាបានហើយទេវតាបើមិនដោយអំណាចនៃរិទ្ធដោយអំណាចនៃបុណ្យទេអត់ទៅនៅកើតទេគេនឹងវាល្អិតដឹងគេដកដង្ហើមខ្យល់អីវានៅនោះអត់មានអុកស៊ីសែនផងហើយនៅឃើញហើយពេលខ្លះនាគនាំមនុស្សយើងទៅលេងឋាននាគទៅជមុជទឹកងាប់ទៅមិនទៅដោយសារតែរិទ្ធរបស់នាគណាហើយនៅទេវតាមានខ្យល់ណាដកដង្ហើមដឹងខ្យល់គេនឹងល្អិតយ៉ាងម៉េចយើងដកខ្យល់ធម្មតាអុកស៊ីសែនគ្រោកគ្រៀតហ្នឹងប៉ុន្តែគេនៅវាល្អិតជាងយើងគ្រាន់តែអាហាររបស់គេហ្នឹងយើងហូបកើតទេអាហារគេហ្នឹងវាល្អិតយើងដាក់ទៅស្លាប់បដោយណាយើងវាខ្វះបន់ណាណាអាហារមនុស្សសម្រាប់តែមនុស្សអាហារទេវតាសម្រាប់តែទេវតាទេកុំចង់ទៅលូកលាន់អីចង់ទៅនៅទេវលោកអីហ្នឹងហើយស្រួលទេអញ្ចឹងទៅជើញទៅណាបានក្នុងការនោះឯងព្រះបាទវិទេហៈពនាមសាធិណៈព្រះអង្គគ្រប់គ្រងក្រុងមិថិលាទ្រង់ក៏យាងឡើងកាន់រត់ទឹមដោយសេះច្រើនហើយបានយាងទៅក្នុងសំណាក់នៃទេវតាទាំងឡាយទៅព្រះរាជាជាធំទ្រង់ប្រដាប់ទ្រង់ប្រថាប់នៅលើយានជាតិបឈ្មោះហយវិហ័យណារត់គេនឹងឈ្មោះហយវិហ័យដែលទឹមដោយសេះច្រើនសេះសន្ធប់មโนមីដែលកំពុងតែយាងទៅក៏បានឃើញទេវសភាទេវសភានោះគឺស្អាតលើមកស្អាតធំទលាយវិចិត្ររចនាទៅដោយកែវគ្រប់ប្រការរុងរឿងដែលទេវតាទាំងឡាយតែងសរសើរហើយនៅទេវលោកបើមិនស្គាល់ទេវសភានឹងគឺដូចជាមិនស្គាល់ទេវតាអញ្ចឹងញាតិញោមទៅបញ្ជើញទៅតែមិនទៅដល់ទៅនឹងអត់ឈ្មោះថាទៅទេវតាទេណាតើតែឃើញទៅនឹងហ្នឹងអញ្ចឹងទៅបានឃើញទេវសភាហើយបើដល់ពួកទេវតាឃើញព្រះរាជាមកហើយក៏នាំគ្នាត្រេកអរសប្បាយចិត្តពេញចិត្តស្មោះសរស្មោះសររហើយក៏បានពោលថាបបិទ្ធមហារាជព្រះអង្គយាងមកស្រួលហើយមិនមែនយាងមកដើម្បីមិនស្រួលទេបបិទ្ធព្រះអង្គជាអ្នកស្វែងរកនៅគុណអ្នកស្វែងរកនៅគុណហ្នឹងគឺថាអ្នកចូលចិត្តធ្វើបន់ចូលចិត្តរក្សាសិលធ្វើទាននឹងឯង
ណាព្រះអង្គស្វែងរកនៅគុណដល់ប្រសាឥឡូវនេះសូមព្រះអង្គទ្រង់គង់ប្រថាប់នៅក្នុងសំណាក់ទេវរាជចោះណាយាងទៅជួបព្រះអិនហើយព្រះអិននោះក៏ចេញមកទទួលរយៈតៈដូចស្គាល់គ្នាពីកាលចឹងចេញមកសម័យទៅនឹងស្អាតដល់ម៉េចទៅណាទេវតាហើយដើរលើពពកក៏ម៉េចទេអីហើយព្រះអិនចេញមកមិនដឹងជាភ្លឺរុងរឿងយ៉ាងម៉េចក៏មកទទួលរយៈតៈចំពោះបាទទេវរាជព្រះអង្គគ្រប់គ្រងក្រុងមិថិលានឹងព្រះអិនបានអញ្ជើញដោយកាមទាំងឡាយផងដោយអាសនៈទាំងឡាយផងណាហើយបានពោលថាប្រប័យណាស់ហើយព្រះអង្គយាងមកដល់អាវាសរបស់ទេវតាទាំងឡាយដែលញ៉ាំងគេឲ្យប្រព្រឹត្តទៅក្នុងអំណាចខ្លួនបបពិតព្រះជាជាអ្នកស្វែងរកនៅគុណដ៏ប្រសើរសូមព្រះអង្គគង់នៅក្នុងពួកទេវតាដែលសម្រេចដោយកាមគ្រប់យ៉ាងសូមព្រះអង្គសោយនៅកាមទាំងឡាយដែលមិនមែនជារបស់មនុស្សក្នុងពួកទេវតាក្នុងជាន់តាវតੰចុះព្រះអង្គបែងចែកទេវតាឲ្យព្រះបាទសាធិនរាជនិងពកដាចែកទេវតាព្រះអង្គមានប្រពន្ធពីរកោតកលាស់ចែកពកដាណាណាក្នុងថាកថាថាអញ្ចឹងព្រះអង្គមានប្រពន្ធច្រើនហើយចែកទៅណាហើយនៅនឹងទេវលោកនឹងសបាយទៅផ្លិចមនុស្សបាត់នៅជួបជុំដោយទេវតាមកវិណាវិន័យច្រើនហោហែអញ្ចឹងនៅជាសុខនៅនឹងទេវលោកនឹងព្រះអិនចែកឲ្យណាត្រូវការអីនឹងព្រះអិនពេញចិត្តស្រឡាញ់នៅនឹងទេវលោកនឹងអស់7ថ្ងៃព្រះអិនមកទឹកព្រះអិនហើយយើងបានឆ្នាំមកណា700ឆ្នាំហើយសួរអត់ស្លាប់ទេនៅ700ឆ្នាំមនុស្សយើងនៅបានទេ700ឆ្នាំសម័យនោះមនុស្សអាយុ100ឆ្នាំទេតែសាបតាសាធិនរាជនេះទៅឋានតាវតੰអស់700ឆ្នាំអត់មានចុតិនៅមនុស្សនឹងហ្មងជាមនុស្សអត់ទាន់ស្លាប់អីទាំងអស់ហ្នឹងណាហើយដល់អញ្ចឹងទៅនៅ700ឆ្នាំសុបាយអស់ចិត្តអស់ចង់ទៅស្រាប់តែពេលមួយគ្រប់700ឆ្នាំសត្វនឹកចង់ទៅមនុស្សវិញអស់បនណាអស់បនអញ្ចឹងទៅក៏ទៅជួបព្រះអិនសុំព្រះអិនទៅវិញហើយនៅនឹងដូចជាយូរដែរហើយ700ឆ្នាំទៅហើយកូនដឹងស្លាប់ទៅណាអស់ទេអីណីណាអញ្ចឹងទៅក្នុងកាលនោះព្រះបាទសាធិនរាជក៏បាននិយាយជាមួយនឹងសកទេវរាជថាកាលពីដើមខ្ញុំមកនៅក្នុងឋានសួគ៌ពីដើមហ្នឹងកាលពី700ឆ្នាំមុនណាណាកាលពីដើមខ្ញុំមកក្នុងឋានសួគ៌ហ្នឹងសបាយរីករាយណាស់សបាយដោយពួករបាំចម្រៀងប្រគំនឹងគេរាំឲ្យមើលច្រៀងឲ្យស្ដាប់គេថែទាំឥឡូវនេះក្នុងថ្ងៃនេះខ្ញុំអត់ត្រេកអរសោះ
ណាអានឹងដល់ថ្ងៃណាណាដូចដូចថាយើងដើរលេងកំពង់សោមអញ្ចឹងតែដល់ដំបងសបាយអត់បាយហើយដល់យូរទៅអូចង់ទៅផ្ទះដល់ហ្នឹងហើយដល់ម៉ោងហើយងាយហើយដល់ម៉ោងផ្ទះអាហ្នឹងវាអស់សបាយហើយដល់តែសាធនរាជហ្នឹងថាខ្ញុំថ្ងៃនេះមិនត្រេកអរក្នុងឋានសួគ៌ទេបើពិតព្រះចិនិនតេដល់ប្រសាអាយុរបស់ខ្ញុំអស់ហើយដឹងតែអញ្ចឹងខ្ញុំអស់អាយុហើយឬឬសេចក្តីស្លាប់នឹងមកមកដល់ចិត្តខ្ញុំហើយឬក៏ខ្ញុំថ្ងៃនឹងវិញតែអញ្ចឹងវិញពាន់អីថ្ងៃនឹងបានជានឹកអត់ចង់សុបាយនឹងទេវលោកសងខ្ញុំឈួតដឹងហើយឬក៏ខ្ញុំអស់អាយុឬក៏ចិត្តខ្ញុំចិត្តស្លាប់ហើយបានសកទេវរាជថាបបិទ្ធព្រះអង្គដល់ប្រសើរព្រះអង្គមានអាយុរបស់ព្រះអង្គអត់ទាន់អស់ទេអញ្ចឹងណាយុគរបស់ព្រះអង្គអត់ទាន់អស់ទេទាំងសេចក្តីស្លាប់របស់ព្រះអង្គហ្នឹងក៏ស្ថិតនៅឆ្ងាយដែរមិនមែនចិត្តចិត្តទេនៅឆ្ងាយទេមួយវិញទៀតព្រះអង្គអត់មែនជាមនុស្សវិញទេតែថាណាតែថាញាតិញោមព្រះអង្គសោយនៅផលនៃបណ្ណាក្នុងទេវលោកនេះដែលបានមកទេវលោក700ឆ្នាំហ្នឹងដោយបណ្ណាបុណ្យរបស់ព្រះអង្គនោះតិចពេកអញ្ចឹងណាតិចណាវាមានតិចដែលទៅទេវលោកអស់700ឆ្នាំហើយហ្នឹងបន្តិចបើពិតព្រះរាជាដល់ប្រសើរជាម្ចាស់នៃទិសសូមព្រះអង្គគង់នៅដោយទេវានុភាពចុះសូមព្រះអង្គសោយនៅកាមទាំងឡាយមិនមែនជារបស់មនុស្សក្នុងទេវលោកជាន់តាវតាំងចុះយល់ដែរអស់អស់អាយុអស់បុណ្យហើយហើយសັບតែនៅទៀតបានលើប្អិនហ្នឹងអញ្ជើញសូមឲ្យព្រះអង្គនឹងគង់នៅទៀតចុះដោយទេវានុភាពដោយព្រះអង្គជួយអធកថាបញ្យលថាព្រះអង្គចែកបន់ឲ្យដែលព្រះអង្គខំធ្វើបន់ពីណាបណ្ណាមកណាតែបានមកជាស្ដេចទេវតាហ្នឹងឥឡូវខ្ញុំសូមចែកបន់ឲ្យព្រះអង្គនៅទៀតចុះបាច់ទៅវិញឯហ្នឹងគេចែកបន់ឲ្យគ្នាបានញាតិញោមអ្នកណាឈឺតេតទៀតអីចែកបន់ឲ្យគាត់ឯងគាត់បាននៅគេចែកបន់ឲ្យគ្នាបានដែរលើកលែងតែគាត់មិនចង់នៅណាចង់នៅញាតិញោមចង់មានអាយុវែងចង់អីហ្នឹងអនុមោទនាបន់ឲ្យគេច្រើនពិសេសបន់ក្មេងៗគេអាយុវែងណាអាហ្នឹងអាម៉ាពេលឈឺម្ដងណាពេលដែលសុខភាពមិនល្អលំបាកក្នុងខ្លួនឯហ្នឹងអាម៉ាតែងតែនឹកឃើញអ្នកដែលមានសុខភាពល្អឧទាហរណ៍ថាអ្នកណាម្នាក់ដែលមានកម្លាំងមាំទាំសុខភាពល្អហ្នឹងអនុមោទនាបន់គេទៅយល់អត់ណាចឹងទៅវាឆាប់ជាដែរណាតែងតែនឹកឃើញអ្នកណាដែលនៅក្បែរយើងគេសុខភាពល្អអនុមោទនាបន់ឯហ្នឹងវឹបអាចជួយឆាប់ជាអាហ្នឹងធ្លាប់ពិសោធន៍មកច្រើនដងអាហ្នឹងយ៉ាងទៅប្រអិនថានៅទៅយ៉ាងខ្ញុំចែកបន់ឲ្យបានព្រះជាវាសាធនរាជថាយានតែគេដែលខ្ចីរបស់គេមកឬក៏ថាទ្របដែលខ្ចីគេមកមានឧបមាយ៉ាងណាមិញ
ទ្រពណាដែលគេបានព្រោះបុគ្គលដតីឲ្យជាបច្ច័យទ្រពនោះឯងក៏មានឧបមាយ៉ាងនោះដែរខ្ចីគេមកគេត្រូវចិត្តគេឲ្យមិនចឹងណាខ្ចីឡានខ្ចីម៉ូតូគេទៅគេសบายចិត្តគេឲ្យមិនចឹងណាចុះបើគេអត់សบายចិត្តគេយកវិញចឹងតើថាកថាបញ្យលអញ្ចឹងគេឲ្យគេសบายចិត្តតែគេមិនឲ្យគេយកវិញទ្រពណាដែលគេបានព្រោះបុគ្គលតីជាបច្ច័យខ្ញុំមិនចង់បានទ្រពនោះទេគេឲ្យគេឲ្យសិនណាណាខ្ញុំចង់បានទេបន់ទាំងឡាយណាដែលខ្ញុំបានធ្វើឲ្យដោយខ្លួនឯងបន់នោះទុកជាទ្រពរបស់ខ្ញុំជាប់តាមខ្លួនតែណាបនគេឲ្យវាល្អហើយទ្រពតែគេឲ្យវាល្អហើយចុះលុយនៅកប៉ៅគេលុយយើងណាស់សួរចាយជាងណាលុយយើងអញ្ចឹងធ្វើបនទៅហើយទ្រពជារបស់ខ្ញុំវាជាប់តាមខ្ញុំទៅខ្ញុំនោះនឹងទៅធ្វើកុសលឲ្យច្រើននៅក្នុងមនុស្សខ្ញុំសុំទៅវិញខ្ញុំទៅធ្វើបនឯណាណៃដោយការឲ្យទានផងដោយការប្រព្រឹត្តនៅធម៌ដល់ប្រសើរផងជាអ្នកសង្រួមផងដោយសិលជាអ្នកសង្រួមដោយសិលមានការទូមាននៅឥន្ទ្រីសង្រួមដោយចក្ខុនត្រីសោតិន្ទ្រីខេនន្ទ្រីជីវហិន្ទ្រីកាយិន្ទ្រីនិងមនិន្ទ្រីសង្រួមនៅឥន្ទ្រីទាំង6និងប្រសិជ្ជៈនៅអកុសលផ្សេងផ្សេងហ្នឹងព្រោះថាបុគ្គលធ្វើកុសលហើយរមែងបាននៅសេចក្តីសុខឃើញទេបុគ្គលធ្វើនៅកុសលយ៉ាងកត្វាសុគតោហោតិបុគ្គលអ្នកធ្វើនៅកុសលរមែងបាននៅសេចក្តីសុខមិនក្តៅក្រហាយរឿយរឿយក្នុងការជាខាងក្រោយឡើយអត់ក្រៅក្រហាយទេអ្នកធ្វើបុណ្យអ្នកធ្វើកុសលនឹងមិនក្តៅក្រហាយទេហ្នឹងចឹងទៅបើអិនអើបើចង់ទៅក៏ទៅចុះមិនខ្វាត់ទេហោវេសកម្មមេតល័យទេវសារថីជូនពរជាទៅវិញចឹងទៅក៏ទៅវិញទៅយកទៅដាក់ក្នុងឧសានទៅមេតល័យទទួលទៅនាំទៅពេញកំឡោះមិត្តមុំទៅដល់ចុះទៅដល់ទេវទៅដល់មនុស្សយត់យកមកចាស់អស់លេងគឺប្រមាណ100ឆ្នាំហើយ700ឆ្នាំហើយយន្តប្រមាណទៀតមនុស្សយើងទេមនុស្សគេ100ឆ្នាំគេទៅអស់ហើយតែចុះពឹបទៅមានអ្នកយាមសួននឹងគេចាំបានថា700ឆ្នាំមានស្ដេចមួយទៅទេវលោកបាត់ឆឹងទៅឥឡូវគេតតនិយាយតតគ្នាមក7តំណទៅហើយដល់អញ្ចឹងទៅទៅប្រាពរាជាពនាមនិរតៈនិរតៈនឹងត្រូវជាក្មួយទី7ហ៎មកគិតទៅខ្សែទី7ឆ្ងាយ7សណ្ដានហើយគេទៅអញ្ចឹងទៅទៅប្រាប់រាជាប្របាទនិរតៈថាប្របាទសិនសាធិនរាជដែលទៅទេវលោកកាលពី700ឆ្នាំមុននោះឥឡូវនឹងយាងមកហើយអញ្ចឹងទៅណែដល់អញ្ចឹងទៅប្របាទនិរតៈហ្នឹងក៏បានប្រាប់នៅជាណបាហ្នឹងថាអ្នកឯងទៅរៀបចំអាសនៈទទួលទៅហើយរៀបចំអាសនៈ2ទុកណាប្រចាំទុកទៅចឹងទៅក៏ព្រះជានឹងយាងទៅណាព្រះជានឹងយាងទៅណា
រាជាយាងទៅមួយលើដោយបរិវារទៅដល់ព្រះបាទនិរទៈហ្នឹងទៅថ្វាយបង្គំបាទារបស់ព្រះរាជាព្រះបាទសាធិនរាជណែថ្វាយបង្គំណែហ្នឹងហើយអញ្ចឹងទៅបានថ្វាយបង្គំហើយទៅក៏ក្នុងការនោះព្រះបាទសាធិនរាជក៏បានពោលជាមួយនឹងព្រះបាទនិរទៈថាស្រែទាំងឡាយណែច្រឡំតិចបានសួរនិយាយនបាលថាអាសនៈនឹងជារបស់ណានាជារបស់ណានាមានដល់ទៅ2អញ្ចឹងជារបស់ណានាបាននិយាយនបាលថារបស់អាសនៈមួយនេះសម្រាប់ព្រះអង្គហើយអាសនៈមួយទៀតនេះសម្រាប់ព្រះរាជារបស់ខ្ញុំព្រះរាជាណាគឺបាទនិរទៈដែលជាព្រះណត្តារបស់ព្រះអង្គទី7ព្រះបាទណត្តាទី7អញ្ចឹងទៅព្រះរាជានោះជាងមកថ្វាយអង្គមបានសួរទៅរៀបរាប់ទៅដឹងដឹងអញ្ចឹងទៅក៏ព្រះរាជាព្រះបាទនិរទៈនឹងបកុលសូមបកុលនៅរាជសម្បត្តិនឹងឲ្យព្រះរាជាវិញសូមព្រះអង្គនឹងរាជរាយចោះព្រះអង្គយាងត្រឡប់មកវិញហើយនៅគ្រប់គ្រងរាជសម្បត្តិវិញទៅហ្នឹងអញ្ចឹងក្នុងការនោះព្រះបាទសាធិនរាជក៏បានពោលថាស្រែទាំងឡាយនេះផងទឹកប្រកបដោយគុណដុលដល់ល្អនេះផងផែនដីដ៏ដេដាស់ដោយស្មៅពណ៌ខៀវនេះផងស្ទឹងទាំងឡាយដែលកំពុងហូរនេះផងស្រះបោខរណីទាំងឡាយជាទីរីករាយមានសត្វចក្រពាកយំហើយដ៏ដេដាស់ដោយចង្កលនីដោយផ្កាឈូកនិងផ្កាបលនេះផងពួកជនណារាប់អាននៅទីទាំងឡាយមានរបស់នេះថាជារបស់អញជនទាំងអស់នោះទៅណាអស់ហើយ7តំណហើយដែលជាម្ចាស់ផែនដីបុត្ររបស់ព្រះរាជារបស់សាធិនរាជសោយរាជទៅជាម្ចាស់ផែនដីអត់ចាស់ផែនដីហើយចៅជាម្ចាស់ផែនដីអត់ណាចៅទួតចៅលួតចៅលាចៅជីប៉ាចៅចុងកូលខ្ញុំស្ដាប់យល់ទេជីប៉ាចុងកូល7តំណណាអ្នកទាំងអស់នោះសុទ្ធតែបានគ្រប់គ្រងផែនដីនេះស្រះនេះឈូកនេះផែនដីផ្ទៃវាលទាំងអស់ដែលមានស្មៅដុះខៀវស្រងាត់អ្នកទាំងអស់នោះជាម្ចាស់ទឹកម្ចាស់ដីតើទៅណាអស់ហើយញោមយល់ដែរណាទៅណាអស់ហើយអ្នកសម័យមុនណាណានៅសម័យមុនរបស់យើងសម័យអង្គរសម័យអីមករហូតមកទៅណាអស់ហើយឡាប់អស់ហើយមនីនីរតៈស្រែទាំងឡាយនៅជាស្រែដដែលភូមិភាគនៅតែជាភូមិភាគដដែលឧបចារៈនៃសួនទាំងឡាយក៏នៅតែជាឧបចារៈដដែល
តែថាការយើងមិនឃើញនៅជន់ទាំងនោះទិសប្រកបដល់យើងហាក់ដូចជាសូន្យឈឹងសង្វេគមកញាតិញោមនៅទាំងអស់ស្រែដែលព្រះអង្គពី700ឆ្នាំមុនស្រែនៅតែស្រែហើយចុះមនុស្សបាត់ទៅណាអស់ទៅហើយហ្នឹងបានព្រះរាជាព្រះបាទនិរតៈហ្នឹងបកុលបកុលរាជសម្បត្តិហ្នឹងឲ្យទៅព្រះបាទសាធនរាជបាទសាធនរាជទៅយើងយកមកធ្វើស្អីយើងមកនេះមិនមកក្រងរាជសម្បត្តិទេណាយើងអត់មានត្រូវការដោយរាជសម្បត្តិទេយើងមកនេះគឺមកបំពេញបុណ្យតែប៉ុណ្ណោះណាដល់ទៅទេវលោកឃើញគេសបោបុណ្យអញ្ចឹងឲ្យញាតិញោមគិតមិនណាគិតថាអញខ្ជិលធ្វើបុណ្យណាស់អត់ទេដោយថាឃើញគេទៅមានបានអញ្ចឹងហើយនៅមុខមុខគួររនគេអត់ណាប្រាំងហើយដល់គេទៅទេវលោកគេណោះតែអំណាចនៃបុណ្យណោះហើយត្រឡប់មកហើយបើមិនប្រឹងធ្វើបន់ប្រឹងធ្វើអីប្រឹងរាជាប្រឹងធ្វើបន់ថាឥឡូវយើងមកហ្នឹងមិនមែនមកចង់បានទីសម្បត្តិអីទេយើងមកធ្វើបន់សុំធ្វើបន់សុំរក្សាសិលបានរាជាបាទនិរតៈហ្នឹងចាត់ចែងឲ្យគេរៀបចំដើម្បីឲ្យប្របាទសាធិនរាជធ្វើបន់ធ្វើ7ថ្ងៃធ្វើណានៃហ្មងបានពោលថាវិមានទាំងឡាយញ៉ាំងទឹះទាំង4ឲ្យភ្លឺចិញ្ចែងចែងចាចចំពោះមុខទេវរាជផងចំពោះមុខទេវតាជន់តាវតាំងផងយើងបានឃើញហើយភពជាតិបណាភពជាតិបយើងបានរួចហើយយើងបានទៅហើយទៅនឹងមនុស្សទៅទាំងនៅរស់យើងបានទៅរួចហើយកាមទាំងឡាយមិនមែនជារបស់មនុស្សជារបស់អីបាទទេវតាយើងបានបរិភោគហើយពួកទេវតាជន់តាវតឹងអាចសម្រេចនៅសេចក្តីប្រាថ្នាគ្រប់យ៉ាងចង់បានអីបាននឹងមិនដូចយើងចង់បានហើយចង់ដាច់ខ្យល់ទម្រាំទៅបានទេប្រាំងនោះប្រាំងទម្រាំទៅបានហើយនោះទេវតាអាចបានសម្រេចនៅសេចក្តីប្រាថ្នាគ្រប់យ៉ាងបានយើងនោះបានលះបង់សម្បត្តិទឹកប្រកបដូចនោះហើយមកក្នុងទីនេះដើម្បីធ្វើបុណ្យយើងនឹងប្រព្រឹត្តធម៌តែម្យ៉ាងណាប្រព្រឹត្តធម៌តែម្យ៉ាងទេយើងមិនមានសេចក្តីត្រូវការដោយរីកសម្បត្តិទេអត់ត្រូវការទេព្រះពុទ្ធទាំងឡាយដែលមានវត្តល្អស្ដេចយាងទៅតាមផ្លូវណាយើងនឹងទៅតាមផ្លូវនោះណាព្រះអង្គយាងទៅផ្លូវណាយើងនឹងទៅផ្លូវនោះព្រះសម្មាសម្ពុទ្ធសម្ដែងហើយនៅផ្លូវដែលប្រកបដោយអង្គ8ជាផ្លូវដែលបុគ្គលมันមាននៅអាចញាក៏បីត្រាច់ទៅអត់មានចាំបាច់ត្រូវការអាចញាអំណាចអីទេគឺអាចទៅកាន់ផ្លូវអរិយមគ្គអង្គ8នោះឯងចាំទៅព្រះជាប្របាទសិនរិយសាធនរិយនឹងបានបំពេញនៅបុណ្យកុសលអស់7ថ្ងៃថ្ងៃទី7ធ្វើបុណ្យហើយក៏សោយទីបង្គត់ទៅចុតិទៅទៅកាន់ទេវតាជន់តាវតន្តទៀតមកផ្លែតពីមកវិញហើយណែណែហើយទៅធ្វើបុណ្យបានថ្ងៃ7ថ្ងៃណែហើយបានមកបុណ្យច្រើនមែនតើសឹងតែខ្លាំងជាងទេវតាមុនទៀតណែ
អញ្ចឹងទៅព្រះសម្មាសម្ពុទ្ធព្រះអង្គក៏ទ្រង់សម្ដែងក្នុងបជាដកនឹងហើយក៏ទ្រង់បន្តអនុសន្ធិប្រកាសនៅសច្ចធម៌បាសកបាសិកាក្នុងកាលនោះក៏បានសម្រេចសោតាខ្លះសកតិខ្លះអនាគាខ្លះណាក្នុងកាលនោះហើយព្រះអង្គក៏ទ្រង់ប្រជុំជាដកថាព្រះនិរតៈព្រះបាទនិរតៈណាបានមកជាព្រះសិរីបុត្រណាហើយសកទេវរាជបានមកជាព្រះអនុរុទ្ធមេតលៃទេវសារថីបានមកជាព្រះអនន្តបរិស័ទក្នុងកាលនោះបានមកជាពុទ្ធបរិស័ទចំណែកព្រះបាទសាធិនរាជគឺតថាគតនេះឯងសូមអនុមោទនាទុក្ខបត្តាចណិតទុក្ខាភយាបត្តាចណិតភយាសោកាបត្តាទោសាពេបេបានិណោសាទទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុក្ខសូមឲ្យជាសាទបាទសេចក្តីទុក្ខទៅដែលដល់ហើយជាសាទបានភ័យទៅដែលដល់ហើយនៅសេចក្តីសោកសូមឲ្យជាសាទបានសេចក្តីសោកទៅអងសូមអនុមោទនា